ហមអាយុ18ក៏ចូលបានដែរហ្នឹងហើយនៅកោះស្ដេច Resort ឈ្មោះគេអញ្ចឹងហ្មងណាហ្នឹងហើយណាគេដែលមុននឹងទៅ Mad Monkey វីដេអូមុនណាផ្ញើកូននៅពូសាន់សុកឥឡូវយកមកវិញមកមកគេនៅកោះស្ដេច Resort នៅហ្នឹងក៏ស្អាតទឹកក៏ហាក់ហើយអឺខ្មែរយើងទៅលេងនៅក្នុងច្រើនហើយក៏គេមានឆ្នេរមានអីដែរណាហើយក៏មានភោជនីយដ្ឋានអីដែរអញ្ចឹងទៅនងគេអត់ដែលចោលជាងគេគឺជិះជែកធ្លាក់ទឹកឬក៏អាប៉ូឡូឬក៏ជែកហោះជែកអីហ្នឹងសបាយណាស់ហើយអ្នកដែលចង់សបាយជិះមុខគេមកប៉ុន្តែគឺពេលគាត់តម្លាក់ទឹកហ្នឹងគឺអ្នកមុខគេគឺគេសកត់ទាំងអស់ហ្មងខ្ញុំហ្នឹងអូយវិញបននងទឹកហ្មងតែជិះមុខនឹងសបាយជាងគេអញ្ចឹងកុំភ្លេចជាជែកនឹងដូចជាម្នាក់តែ10000រៀលទេហើយនៅក្នុងស្អាតគេមានដើមដងទេហើយកន្លែងគេងរបៀបដូចនៅគិរីរំកន្លែងរំហើយនៅគិរីរំខ្ញុំក៏ធ្លាប់បានមានវីដេអូបង្ហាញពីគិរីរំនឹងដែរអញ្ចឹងស្អាតដូចគ្នាដោយសារនៅក្នុងមានឆ្នេរផងមានជំរាភ្នំផងទេសភាពស្អាតប្លែកម្យ៉ាងពី Mad Monkey ហ្នឹងឃើញយប់ឡើង relax ណាមានឆ្នេរមានអីចឹងណាហើយភ្លើងគេនៅក្នុងគេដាក់ភ្លើងច្រើនចឹងយើងអង្គុយស្ងប់ស្ងាត់យប់ឡើងលឺសូរសលិងរីយំអីហ្នឹងនៅលើភ្នំហើយក៏គេមានដូច heyday ដែរដើមដូងច្រើនហ្នឹងស្អាតណាស់ហើយគេមានចិញ្ចឹមចៀមចិញ្ចឹមអីនេះខ្ញុំបង្ហាញវីដេអូនេះនេះដោយវីដេអូខ្ញុំបានបង្ហាញចឹងគេមានកូនចៀមគេមានដើមដូងមានអីរួមលក្ខណៈ heyday ប៉ុន្តែនៅសមុទ្រតែមិនមែនសបោសัตว์អីទេមានតែចៀមហ្នឹងឯណាអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបាយ។